នេះគឺជាវីដេអូប៉ុន្មានថ្ងៃមុនដែលខ្ញុំបានទៅលេងនៅឆ្នេរអង្គោដែលស្ថិតនៅខេត្តកែបនិងឥឡូវយើងកំពុងតែរីកពីវ៉ាន់ដើម្បីទៅបោះតង់ដាក់អាវ12 3 play ទៅទេអត់ដាក់ច្រើនទេណាកុំព្យូទ័រត្រូវយកទៅតែអត់យើងអត់ស្រួលខ្លាចភ្លៀងខ្លាចអីចឹងខ្លាចទៅទឹកឥឡូវយើងមករៀបអីវ៉ាន់ដែលយើងត្រូវទៅបោះតង់វាមានតង់មានកៅអីមានកទេលចឹងទៅ ដើម្បីទៅបោះតង់តែគាត់ទៅបោះតង់ប្រហែលថ្ងៃហ្នឹងពីរថ្ងៃហ្នឹងអត់សូវស្រុកខ្លួនអត់សប្បាយដូចគេទៅដល់ឈឺឡើយបន្ទាប់ពីរៀបអីវ៉ាន់ចប់យើងលើកអីវ៉ាន់ដាក់លើម៉ូតូដើម្បីចេញដំណើរទៅយើងចងវាឲ្យជាប់កុំឲ្យធ្លាក់ ធ្វើដំណើរទៅលើកនេះវាអត់សូវអំណោយផលសុខភាពយើងទៅដល់វាឈឺក្រោយវីដេអូនេះរៀងវែងដោយសារសកម្មភាពតាមផ្លូវមានច្រើនសកម្មភាពនៅកែបហ្នឹងគឺអត់សូវមានទេដោយសារយើងទៅដល់ឈឺយើងគ្មានបានថតស្អីទៅដល់ដេកស្ទាក់អីហ្នឹងហើយដល់ពេលអញ្ចឹងសកម្មភាពវាមានតាមផ្លូវទេសកម្មភាពដែលនៅកន្លែងបោះតង់នឹងអត់សូវមានតែមានបន្តិចហើយសកម្មភាពចេញមកផ្ទះឥឡូវយើងមកដូរពេងសិនម៉ូតូដើម្បីឲ្យវារៀងស្ទុះឥឡូវយើងដូរសិនឲ្យជាងដូរសិនដើម្បីធ្វើដំណើរទៅវារៀងស្ទុះភាសាយើងខាត់ដូរវាមួយខែអីចឹងឥឡូវយើងចាប់ដើមចេញដំណើរទៅកាមេរ៉ាមិនសូវនឹងទេដោយសារផ្លូវហើយណាមួយខ្យល់ទៀតនេះចេញទៅយើងចាប់ដើមឡើងផ្លូវ41ជីកាត់ដល់បូសែតបន្ទាប់យើងដល់បូសែតយើងឈប់មកទទុះដើម្បីឲ្យត្រជាក់សិនតរួចក៏យើងបន្តដំណើរទៅមុខទៀតហ្នឹងហើយឥឡូវយើងដល់កពតហើយដល់កពតមិនដល់អឺឆ្នេរទេដល់តាមផ្លូវនៅកពតជាមើលភ្នំមួយព្រៃព្រឹក្សាសិនសកម្មភាពតាមផ្លូវច្រើនជាងនៅកែបពួរតនោះអត់មានបានថតអីទេថ្លៃឈឺឥឡូវយើងក៏ឈប់ម្ដងទៀតដើម្បីចុះបាត់ដៃបាត់ជើងតូចអញ្ចឹងទៅគ្នាយើងទៅច្រើនណាស់ទៅ8 9នាក់ដែរតើណាក៏អត់ផ្លេចឈិងចាំងដែរឡងនេះគ្នាយើងនេះយើងក៏បន្តដំណើរទៅទៀតទៅដល់ភ្នំនៅភ្នំអីជីទៅឃើញហៅតែស្គាល់ឈ្មោះឥឡូវយើងក៏ដល់ផ្លូវឈ្មោះជ្រូកទៅឆ្លី3ផ្លូវជា41ហ្នឹងហើយយើងបន្តដំណើរទៅក៏ដល់ទីរួមខេត្តកពតហើយដល់ក្រុងកពតហើយជាងជីដល់ក្រុងកពតជាងក៏ចូលផ្សារកពតទិញរបស់ញ៉ាំពីនឹងទៅហើយកុំឲ្យទៅដល់នោះយើងទិញវារៀងថ្លៃអញ្ចឹងយើងចូលដូចគ្នាទិញឡើងផ្សារកពតគេនេះហើយទៅកាត់ចេញពីផ្សារមកឥឡូវយើងជិះមកដល់វងមូលត្រេនយើងបត់ទៅកើតហ្នឹងហើយដើម្បីទៅខេត្តកែបណាក្រុងកែបតែយើងបោះតង់គឺយើងមិនបោះនៅកែបទេគឺយើងបោះនៅឆ្នេរកោកែបដែរគ្រាន់តែវាឆ្ងាយជាងអញ្ចឹងយើងបោះនៅឆ្នេរកែបហ្នឹងទេ មើលនៅអត់ភ្លេចណាឈិនចាំងហ្នឹង ឥឡូវយើងចាប់ផ្ដើមបន្តដំណើរទៅមុខទៀតទៅដល់ចេញពីទីក្រុងចេញពីក្រុងកពតហ្នឹងយើងចេញពីក្រុងកពតក៏មកដល់ខេត្តកែបជិះស្ទុខ្ទង់មកស្ទុះដល់ខេត្តកែបហើយក៏មកស្ទុះទៅជិះដល់កំងមូលសេះសទៅមុខចាប់ផ្ដើមរៀងនេះឈឺរៀងអត់សូវរកខ្លួនអត់ទៅពេលទៅដល់កពតអត់ទៅដល់ទីកន្លែងបោះតង់មកបោះតង់ហើយពុកបាយអ្វីហើយស្ទាក់ហ្នឹងមិនជិះតាមផ្លូវព្រោះតែសកម្មភាពតាមផ្លូវច្រើនជាងនៅកន្លែងបោះតង់ព្រោះទៅមានបានផ្សេងនឹកឈឺដេកគ្មានងើបរួចទេឥឡូវយើងដល់ឆ្នេរកែបវិញយើងជិះហួសឆ្នេរកែបទៅកើតទៀតទៅកើតឆ្ងាយខ្ទង់ច្រើនគីឡូដែរឥឡូវយើងចាប់ផ្ដើមបត់ទៅឆ្នេរហ្នឹងអង្គោហ្នឹងឯងតាមផ្លូវឆ្នេរហ្នឹងគឺស្អាតមានព្រៃលិចទឹកមានអីមើលទៅស្អាតទេសភាពអីល្អផ្លូវវាល្វឹងអានេះគ្នាយើងជិះគេជិះពីរនេះខ្ញុំជិះទៅតែឯងស្រួលវាអត់បាក់តែឯងនេះតែគេបានដល់ឥឡូវយើងមកចិត្តទៅដល់កន្លែងគោលដៅដែលយើងត្រូវទៅបោះតង់ហើយនៅរៀងឆ្ងាយទៀតនៅភ្នំមួឆ្ងាយយើងជិះតដល់រៀងហត់ក៏ទៅភ្នែកយើងដែរមកដល់ទីតាំងដែលយើងធ្វើបោះតង់ផ្លូវស្រួលជាងតែពេលយប់បើយើងជិះរៀងខ្លាចតែថាពេលថ្ងៃអត់ទេឥឡូវយើងដល់ហើយនេះយើងកំពុងតែស្រាយអីបានដាក់ចុះមើលសកម្មភាពជិះដល់ចូលតាមណាតាមណីក៏អត់មានបានថតទេព្រោះថារៀងអត់សូវស្រួលខ្លួនឥឡូវយើងក៏ហូបបាយចាប់ដល់ហូបបាយអ្នកហ្នឹងហេវព្រោះអត់បានបាយទាំងព្រឹកមួយមកហ្នឹងដាច់បាយដាច់ទឹកតងដល់មានអីពឺយើអ្នកទាំងខ្ញុំទាំងមិត្តភក្តិអីហេវដូចគ្នាបន្ទាប់តែយើងហូបបាយរួចយើងក៏ចាប់ដើមរៀបកៅអីដើម្បីធ្វើម្ហូបនិងដាក់ទុកអង្គុយពេលយប់អង្គុយលេងពេលយប់តែពេលយប់ហ្នឹងខ្ញុំអង្គុយដែរអង្គុយបាន1ម៉ោងអីអត់ស្រួលខ្លួនក៏ទៅដេកក្នុងតង់សកម្មភាពដ៏រញ៉េរញ៉ៃរបស់អ្នកបោះតង់យើងអញ្ចឹងមើលទៅអត់ដឹងទៅធ្វើនិយាយមិនតែអត់ទាន់ស្រួលខ្លួនទេនេះមកពីពតខ្ទង់ចិត្តមកទៅតែនៅតែឈឺវាដឹងថាទៅកពតហ្នឹងចំថ្ងៃអីបានជាឈឺមិនទៅដល់ដេកឈឺគេអង្គុយហូបអីទៅឯងរត់ទៅដេកតង់ឥឡូវឲ្យបងនិយាយទៅវិញនេះតង់យើងបោះហើយដល់ម៉ោងដេកលើហើយអានេះសកម្មភាពពេលយប់តិចតួចអានេះខ្ញុំធ្វើម្ហូបឲ្យគាត់ដោយសារយើងវិញហ្នឹងយើងរៀងស្រាវងាយទេអញ្ចឹងក៏សុំគាត់ធ្វើម្ហូបដើម្បី រៀងបាត់នៅចិត្តភ្លើងទៅវាដូចរៀងកក់ក្ដៅតែក៏សុំគាត់ធ្វើទៅតែធ្វើអត់ងាយនេះទៀតទៅនឹងគ្រឿងខ្ញុំបានដាក់គ្រឿងដាក់អីទៅទេហើយណាមួយខ្ញុំទិញក៏ទិញតែរ៉ូឌីមកហើយទឹកម្ទេសតិចដាក់ឆាដល់ដល់ឆ្ងាញ់អែមនេះសកម្មភាពពេលព្រឹកឆ្នៃយើងងើបពេលព្រឹកឥឡូវខ្ញុំក៏ចេញទៅផ្ទះវិញដោយសារអត់ស្រួលខ្លួនទេពេលហ្នឹងនៅឈឺក្បាលអញ្ចឹងក៏សូមមិត្តភក្តិទៅផ្ទះមុនពួកគាត់ឡើងទៅបូកូអញ្ចឹងទៅខ្ញុំអត់សុំគាត់អត់ឡើងខ្ញុំសុំគាត់ទៅផ្ទះឥឡូវមកគេឈប់ថតឈប់អីតិចទៅកុំឲ្យថាមកវាអត់បានថតជាងឈរថតតែឯងដាក់គាត់វីដេអូចោលទៅ style អីដើម្បីយករូបតែគ្មានបានតន់យករូបស្អីគេថាដាក់កាត់ចូលទៅធ្វើអត់ដឹងទៅត្រូវដាក់ស្អីរៀនវីដេអូអស់ហើយសកម្មភាពពេលយប់ក៏អត់មានមានតែសកម្មភាពពេលទៅនិងពេលមកវិញសកម្មភាពពេលយប់អត់មានសោះមានតែកន្លែងឆាបន្តិចហ្នឹងប៉ុណ្ណឹងអស់នេះឥឡូវគឺ style ទេអីនេះដើម្បីយករូបថតទុកផងតែគ្មានបានតន់នេះទេណាមួយយើងមកតែឯងពេលមកផ្ទះមុនផ្ទះមុនលោកភ័ក្រចឹងអត់មានអ្នកថតឲ្យទេនេះខ្ញុំទុកវិញឥឡូវយើងចាប់ដើមចេញទៅផ្ទះវិញមើលទៅយើងនៅអត់កើតយើងអត់ស្រួលខ្លួនរត់ទៅផ្ទះចាប់ដើមទៅពេលព្រឹកមានអីស្អាតនៅឆ្នេរអង្គោនេះអញ្ចឹងមើលមុខជួរវិញឈឺមកពោតបោះតង់លើកទី2ឈឺមកលើហ្នឹងសយអត់នៅផលចង់សបាយសបាយអញ្ចឹងតែឈឺវីដេអូហ្នឹងអស់មានប៉ុណ្ណាបាយបាយ។